បាទសួស្តីបងប្អូនទាំងអស់គ្នាបាទតោះខ្ញុំចង់បង្ហាញនៃរបៀបប្រើរបស់ sound card V11 ទាំងអស់គ្នាណាតើរបៀបប្រើ sound card V11 នេះវាមានលក្ខណៈយ៉ាងម៉េចតោះបងប្អូនកុំឲ្យខាតពេលយូរមកទស្សនាជាមួយនឹងខ្ញុំបាទទៅខ្ញុំបើកវាមកបាទថ្មីជ្រើងហ្មង sound card នេះបងប្អូនណាបាទនេះនៅពេលដែលបងប្អូនបើកមកគឺបងប្អូនឃើញกระดาษណែនាំថ្ងៃស៊ីភៅណែនាំរបស់វាបាទណែបងបើកមកវាមាននេះបាទនេះគឺថាក្បួនណែនាំរបស់វាដើម្បីយើងធ្វើការប្រើប្រាស់លក្ខណៈងាយស្រួលជាមួយនឹង sound card V11 ទាំងអស់គ្នានេះបងប្អូនឃើញហើយបាទមានរបៀបប្រើប្រាស់នៅខាងនឹងស្រាប់នេះបងប្អូនបើកមកវាមានមួយទំព័រនេះរបៀបប្រើ technique ប្រើពីទំព័រនៅទំព័រទី3និងទី4បាទនេះតោះឥឡូវយើងមករៀបទាំងអស់គ្នាទៅនៅពេលបងប្អូនបើកមកបងប្អូនឃើញទាំងខ្សែវាមាន3អញ្ចឹងបងប្អូនណាបាទមាន4ទាំងខ្សែនេះបាទអញ្ចឹងយើងប្រើខ្សែនេះគឺជាខ្សែ USB សម្រាប់ដោតសាកថ្មណាព្រោះអីV11 នេះគឺជាប្រភេទ sound card ដែលមានថ្មនៅក្នុងនឹងស្រាប់បាទបងប្អូនអាចសាកមកពេញបងប្អូនប្រើបានរហូតទៅដល់5ទៅ6ម៉ោងណាបាទអញ្ចឹងខ្ញុំសុំទុក USB នឹងក្នុងសិននេះក៏អត់ត្រូវប្រើអីដែរអញ្ចឹងយកទុកនៅពេលដែលយើងប្រើគឺយើងប្រើតែ2ទេបងប្អូនណាបាទនេះមានខ្សែចាក់ភ្លេងបាទខ្សែចាក់ភ្លេងវាមាន2ថ្នាំងបងប្អូនឃើញហើយនេះបាទមានដូចវាសងខាងមាន2ថ្នាំងហ្នឹងហើយបើខ្សែ live ឬមួយក៏ខ្សែ record វាមានដូចរបស់វាមាន3ថ្នាំងពណ៌ខ្មៅហ្នឹងបងប្អូនណាបាទនេះ3ថ្នាំងសងខាងតោះឥឡូវមកដំឡើងជាមួយនឹងខ្ញុំបាទបាទមានអក្សរនៅលើហ្នឹងបាទ DC 5V បាទ DC 5V USD នេះគឺយើងធ្វើការបញ្ចូលភ្លើងណាដូចខ្ញុំប្រាប់ថាមានខ្សែ USB មិញហ្នឹងបាទ music គឺជាកន្លែងដែលយើងចាក់ភ្លេងចូលព្រោះអីភាព sound card នេះវាអត់មាន Bluetooth ដែល connect ជាមួយទេបាទហើយជាមួយនឹង live នេះគឺយើង record ឬមួយក៏ live ចូលទៅ Facebook បាទ input នេះគឺយើងដាក់ជាមួយនឹង microphone របស់យើងណា input បាទ output នេះគឺយើងបាច់ប្រើទេបាទជាមួយនឹងរូបកាសនិងរូប microphone នេះយើងដាក់កាសណាដាក់កាសរបស់បងប្អូនមកបាទតោះលើខ្ញុំសុំដំឡើងឲ្យបងប្អូនហ្មងពេលខ្ញុំដាក់ហើយខ្ញុំស្រាយវាដំបូងផុតគឺខ្ញុំដាក់ខ្សែ live ខ្ញុំធ្វើការភ្ជាប់ជាមួយខ្សែ live សិនបងប្អូនណានេះខ្សែ live ឬក៏ខ្សែចាក់ភ្លេងអញ្ចឹងខ្ញុំដោតចូលខ្សែ live ឬក៏ខ្សែថតណាបងប្អូនណាច្រឡំសំទោសវាស្រ័យនេះខ្សែ live ឬក៏យើងថតបាទដាក់ចូលមកដាក់ចូលជាមួយនឹងអក្សរ live បាទនេះអក្សរ live បាទដោតឲ្យណែតមកដកវាចូលឲ្យណែមកហើយអញ្ចឹងខ្ញុំមានទូរស័ព្ទដៃ iPhone គឺខ្ញុំប្រើជាមួយនឹងកម្មវិធី Direct ឬក៏ទូរស័ព្ទដៃ Samsung គឺជាមួយនឹងកម្មវិធីនេះកាមេរ៉ាវា Direct នៅហ្នឹងហ្មងនេះគឺខ្ញុំដោតចូលមកគឺខ្ញុំយកពាក្យថាវីដេអូបាទនេះពាក្យថាវីដេអូបងប្អូនណាបាទនឹងអាចថតបានទាំងសំឡេងបានទាំងសាច់ភ្លេងនៅក្នុងហ្នឹងបងប្អូនណាបាទឥឡូវខ្ញុំដោតខ្សែចាក់ភ្លេងចូលមួយទៀតខ្សែចាក់ភ្លេងនេះតែមានពាក្យថា music បាទអញ្ចឹងយើងដោតជាមួយនឹងខ្សែ2ថ្នាំងនេះណាបាទ
មកខាងយើងដោតជាមួយនឹង sound card មកខាងទៀតយើងដោតជាមួយនឹងទូរស័ព្ទដៃរបស់យើងបាទនេះបាទយើងអាចចាក់ភ្លេងបានបាទពាក្យថា input នេះគឺយើងដោតជាមួយនឹងក្បាល microphone បាទខ្សែ microphone នេះយើងដោតជាមួយនឹង input នេះបាទអញ្ចឹងខ្ញុំដោតភ្ជាប់ជាមួយ microphone ហ្មងបាទនេះរូបកាសនេះគឺយើងដាក់កាសសម្រាប់ស្ដាប់អន្តរជាតិជាមួយនឹងឈុត mini studio នេះបាទខ្ញុំដាក់ដោតចូលរូបកាសនេះបាទនឹងកាសអញ្ចឹងយើងបើក power មក power របស់វាគឺមាននេះ on off ប៊ូតុងក្រហមនេះបងប្អូនចុចឲ្យយូរមកថ្ងៃឡើងឲ្យហើយចឹងរបៀបសេរីគឺខ្ញុំសេរីវាដាក់ប៉ុណ្នេះ echo ខ្ញុំយកប៉ុណ្នេះបានហើយយកត្រឹមនៅស្រេចរបស់បងប្អូនចង់បាន echo តិចប៉ុន្តែចំពោះខ្ញុំយកត្រឹមតែ25ទេហើយជាមួយនឹងបងប្អូនធ្វើការ record សំឡេងឬមួយក៏ cover អីបងប្អូនចូលពាក្យថា KTV នេះដែលមានអក្សរថា KTV នឹងឲ្យចុចចូលវាមកបាទអញ្ចឹងខ្ញុំធ្វើការបើកភ្លេងបាទហើយ volume បងប្អូនសេរីប៉ុណ្ណឹងមកនេះ monitor នេះគឺបងប្អូនសេរីនឹងឲ្យស្របគ្នាជាមួយនឹង high នេះគឺយើងសេរីតែប៉ុណ្ណឹងមកបាទនេះ monitor នេះគឺយើងផ្សាច់ភ្លេងចូលក្នុងកាសបងប្អូនណាបាទចង់សេរីតម្លាក់តឡើងអីបានបាទ high នេះគឺធ្វើឲ្យសំឡេងយើងស្រួយបាទនេះ MD wall នេះគឺឈិននេះជាមួយនឹងសំឡេងបងប្អូនឲ្យធ្ងន់បាទឡូ LGW នេះយើងខ្ញុំសេរីប៉ុណ្នេះបានហើយបាទចំពោះ volume នេះគឺគ្រាន់តែដាក់ជាមួយនឹងសំឡេងភ្លេងទេសំឡេងត្រាំសំឡេង piano សំឡេង guitar បាទ FFH នេះគេថាយើងមាន effect នេះបាទអញ្ចឹងខ្ញុំសូមដាក់មកចម្រៀងមួយបទជាងជូនបងប្អូនស្ដាប់ខ្ញុំតេស្តជាមួយនឹងឧបករណ៍ហ្នឹងបាទខ្ញុំធ្វើការ record ជាមួយនឹងឧបករណ៍ហ្នឹងតែហ្មងអត់មានអីពិបាកទេបងប្អូនណាឥឡូវ 1 2 1 2 3អញ្ចឹង echo គឺខ្ញុំដាក់ប៉ុណ្ណឹងបានហើយ echo សម្រាប់ខ្ញុំចំពោះសំឡេងបងប្អូនចង់ដាក់តាមបងប្អូនក៏បានដែរឥឡូវខ្ញុំសុំដាក់ប្រហែលជាបន្តិចទេហ្នឹងឲ្យសាក់បន្តិចសិនខ្ញុំជីទូតាមដងទុនលេបានជួបស្នេហ៍បុប្ផាកងថ្មីស្រយត់អងខ្លួនប្រាណជើងដៃដកហើរទៅលើរូបស្រីតូចទុនភូមិសុខសាន្តបានចារូបថ្លៃទាំងចរណៃសងមាត់កងពុងបាទប៉ុណ្្នឹងហើយបងប្អូនណាបាទថ្ងៃងាយស្រួលណាស់អញ្ចឹងបងប្អូនបើចង់បានសំឡេងស្ងួតសម្រាប់ធ្វើវីដេអូផ្សេងៗបងប្អូនគ្រាន់តែដាក់មកត្រឹមលេខ0នេះមកបាទហ្នឹងហើយបើបងប្អូនចង់ច្រៀងអីហ្នឹងបងប្អូនអាចដាក់ថ្ងៃតាមប្រភេទនេះវាមានបងលេខនៅនឹងស្រាប់បងប្អូនណា
ឡើងចុះដល់នឹងស្រាប់ជាមួយនឹងអេកូរបស់វាហ្នឹងអញ្ចឹងចំពោះខ្ញុំសេរីប៉ុណ្្នឹងហើយគឺថាមកស្អាតសម្រាប់សម្លេងខ្ញុំហើយអញ្ចឹងបាទអញ្ចឹងអរគុណច្រើនចំពោះបងប្អូនដែលតាមដានទស្សនាជាមួយនឹងវីដេអូពីរបៀបប្រើ sound card V11 នេះទាំងអស់គ្នាបាទ